ក្រសួងទេសចរបានបញ្ចេញរបាយការណ៍ឲ្យដឹងថានៅក្នុងរយៈពេល3ថ្ងៃនៃពិធីបុណ្យភ្ជុំបិណ្ឌកម្ពុជាទទួលបានភ្ញៀវទេសចរ7,800,000នាក់តើខេត្តណាទទួលបានភ្ញៀវទេសចរច្រើនជាងគេសូមទទួលជ្រាបនៅសេចក្តីរាយការណ៍ក្នុងឱកាសបុណ្យភ្ជុំបិណ្ឌរយៈពេល3ថ្ងៃចាប់ពីថ្ងៃទី1ដល់ថ្ងៃទី3ខែតុលាឆ្នាំ2024នៅទូទាំងប្រទេសកម្ពុជាទទួលបានភ្ញៀវទេសចរសរុបប្រមាណ7,800,000នាក់នេះបើយោងតាមរបាយការណ៍របស់ក្រសួងទេសចរដែលបណ្ដាញព័ត៌មាន Fresh News ទទួលបាននៅព្រឹកថ្ងៃទី4ខែតុលាឆ្នាំ2024របាយការណ៍របស់នាយកដ្ឋានស្ថិតិទេសចរបានបង្ហាញថាក្នុងពិធីបុណ្យភ្ជុំបិណ្ឌរយៈពេល3ថ្ងៃចាប់ពីថ្ងៃទី1ដល់ថ្ងៃទី3ខែតុលាឆ្នាំ2024មានទេសចរជាតិនិងប្រជាពលរដ្ឋដែលលេងកំសាន្តសរុបចំនួន 1,748,986 នាក់និងទេសចរបរទេសសរុប37,091នាក់របាយការណ៍ក៏បានបង្ហាញពីរាជធានីខេត្តទាំង5ដែលទទួលបានទេសចរច្រើនជាងគេក្នុងនោះរួមមាន1ខេត្តបាត់ដំបងទេសចរជាតិនិងប្រជាពលរដ្ឋដែលលេងកំសាន្ត215,559នាក់ទេសចរបរទេស620នាក់2ខេត្តសៀមរាបទេសចរជាតិនិងប្រជាពលរដ្ឋដែលលេងកំសាន្ត173,000នាក់ទេសចរបរទេស7,893នាក់3ខេត្តព្រះសីហនុទេសចរជាតិនិងប្រជាពលរដ្ឋដែលលេងកំសាន្ត165,595នាក់ទេសចរបរទេស4,918នាក់4ខេត្តកំពង់ឆ្នាំងទេសចរជាតិនិងប្រជាពលរដ្ឋដែលលេងកំសាន្ត153,792នាក់ទេសចរបរទេស119នាក់5ខេត្តកំពតទេសចរជាតិនិងប្រជាពលរដ្ឋដែលលេងកំសាន្ត123,330នាក់ទេសចរបរទេស578នាក់កម្មវិធីនេះឧបត្ថម្ភដោយស្រាបៀរកម្ពុជា